សួស្តីបាទយើងចូលមកកាន់មេរៀនទី2ការសម្ដែងចាញ់នៃសែនតមកដល់ភាគទី3ហើយយើងនឹងនិយាយទៅលើការបកប្រែក្រមហើយនឹងបាទដោយមានការចូលរួមពី INT INM ហើយនឹងបាទ Ribosome បាទយើងមើល IN ដឹកនាំឬក៏ INT នេះបាទ INT គឺកើតពីច្រវាក់នៃឃ្លីអូទីតបាទនុយក្លីអូទីតតូលច្រវាក់នឹងជាច្រវាក់តូលហើយរុំលើគ្នាបាទរុំលើខ្លួនឯងដែលបង្កើតបានជាកម្ពក3កម្ពកកម្ពក1កម្ពក2កម្ពក3កម្ពកនីមួយមួយជាកន្លែងដែលនុយក្លីអូទីតមិនបំពេញគ្នាមិនបំពេញគ្នាយើងមើលកន្លែងនេះគឺបំពេញគ្នាគឺ ATCC អញ្ចឹងណាបាទហើយកន្លែងនេះ ATCC ប៉ុន្តែវាអត់បំពេញគ្នារេ A ទៅជា C វិញអញ្ចឹងវាអត់បំពេញគ្នាអញ្ចឹងវាកើតបានជាកម្ពក3ដែលកម្ពក1មានបាស3តគ្នាកម្ពកកន្លែងនេះមានបាស3តគ្នាបំពេញជាមួយនឹងកូដុងរបស់ INM យើងហៅថាអង់ទីកូដុងកន្លែងនេះយើងហៅថាអង់ទីកូដុងគឺដោយសារវាមានកូដុង3នេះបំពេញគ្នាជាមួយនឹងកូដុងរបស់ INM INT មានលក្ខណៈពិសេស2គឺមួយគឺស្គាល់កូដុងវាមានបាស3តភ្ជាប់គ្នាកូដុងនឹងដែលជាបាស3តភ្ជាប់គ្នារបស់ INM នឹងដោយសារតែអង់ទីកូដុងអញ្ចឹង INT មិញនឹងគឺវាមានអង់ទីកូដុងនឹងគឺវាស្គាល់ដោយសារអង់ទីកូដុងនឹងវាភ្ជាប់វាគេថាវាបំពេញគ្នាជាមួយនឹងបាស3របស់ INM នឹងហើយវាភ្ជាប់នឹងអាស៊ីតអាមីណេយថាប្រភេទ1បាទ INT មានអ្នកទីជាអ្នកដឹកនាំអាស៊ីតអាមីណេបាទវាដឹកនាំអាស៊ីតអាមីណេយថាប្រភេទមានន័យថាវាដឹកនាំអាស៊ីតអាមីណេតែមួយប្រភេទទេបាទ INT មួយប្រភេទនឹងគឺដឹកតែមួយប្រភេទទេបាទវាភ្ជាប់អាស៊ីតអាមីណេមួយទៅ INT សន្តោសការភ្ជាប់អាស៊ីតអាមីណេមួយទៅ INT យថាប្រភេទគឺប្រព្រឹត្តទៅដោយមានអន្តរាគមន៍ពីអង់ស៊ីមមួយប្រភេទដែលឈ្មោះថាអង់ស៊ីមអាមីណូអាស៊ីល INT សង្កេតឬក៏បាទជាមួយនឹងធម្មពល ATP អានឹងជាធម្មពលនៅក្នុងកោសិកាយើងគឺជាធម្មពល ATP ហើយនេះគឺជាអង់ស៊ីមអាមីណូអាស៊ីល INT សង្កេតហើយនេះគឺជា INT បាទគឺមានលក្ខណៈអញ្ចឹងបើសិនយើងគូសវាឲ្យងាយស្រួលមើលយើងថា INT នេះរៀងវាអញ្ចឹងមកហើយប្លោះកន្លែងនេះសម្រាប់ដាក់អាមីណូអាស៊ីតហើយនៅពេលដែលនឹងបើសិនវានៅឃ្លៀតពីគ្នាអញ្ចឹងកន្លែង INT វារត់ចូលមកកន្លែងប្លោះវាមកហើយអាមីណូអាស៊ីតជាប់នៅកន្លែងប្លោះវានៅពេលដែលវាចូលបានប្លោះអញ្ចឹងហើយហើយចូលដល់ប្លោះវាអញ្ចឹងហើយដូចជាកូនសោមេសោអញ្ចឹងណានៅពេលវាចូលដល់ងាំវាហើយមូលេគុល ATP នឹងមកផ្ដល់ឲ្យធម្មពលឲ្យបង្កើតបានជាសម្ព័ន្ធកន្លែងនេះអញ្ចឹងនៅពេលបង្កើតបានសម្ព័ន្ធហើយគឺវាចាញ់មកវិញបង្កើតបានជា INT ដែលមានអាមីណូអាស៊ីតវិជាលក្ខរបស់វាមួយមានន័យថាអាមីណូអាស៊ីតនឹងតែមានតែអាមីណូអាស៊ីតតែមួយប្រភេទទេបាទចលនាការបកប្រែក្រមវិញជាការសំយោច្រវាក់ប៉ូលីពេបតីតគឺប្រព្រឹត្តទៅនៅក្នុងស៊ីតូផ្លាស្មនៃរីបូសូមបាទចលនាការវាជាចលនាការទី2បាទចលនាការទី1គឺចលនាការចម្លងក្រមបាទចលនាការទី2នេះគឺបន្ទាប់ពីការចម្លងក្រមនៃការសម្ដែងចាញ់នៃហ្សែនណាការចម្លងក្រមគឺយើង INM ចម្លងចាញ់ពីADN បាទចលនាការបកប្រែក្រមនេះគឺប្រព្រឹត្តទៅឬក៏ចលនានេះការសំយោគឺជាឬក៏យើងហៅថាចលនា
បបប្រែក្រមឬក៏ចលនការសំយោគប៉ូលីពបទីតគឺផ្ដើមដោយ3ដំណាក់កាលយើងមានដំណាក់កាលផ្ដើមដំណាក់កាលវែងនិងដំណាក់កាលបញ្ចប់យើងមើលដំណាក់កាលផ្ដើមដំណាក់កាលដំបូងបាទគឺវាមានកោដងមួយដែលផ្ដើមគឺគេហៅថាកោតកោដងផ្ដើមដែលមានបាសអសូត A U Z បាទគឺត្រូវនឹងអាមីណូអាស៊ីតមួយឈ្មោះថាមេតឈូនីនបាទអានឹងគឺកោដងផ្ដើមរបស់វាគឺមានមេតឈូនីនរីបូសូមមានកន្លែងពិសេស2បាទមានថត P1 សម្រាប់ដាក់មេតឈូនីនហើយនឹងសម្រាប់ប៉ូលីពបទីតបាទសម្រាប់ធ្វើប្រតិកម្មតសម្ព័ន្ធនៃអាមីណូអាស៊ីតនឹងបាទហើយនឹងថត A នឹងសម្រាប់ទទួលអាមីណូអាស៊ីតមួយថ្មីចូលមួយទៀតបាទអានឹងរីបូសូមបាទដំណាក់កាលចាប់ផ្ដើមគឺដោយឯកតៈទាំងពីរនៃរីបូសូមភ្ជាប់គ្នាមុនដំបូងវាមានអាតូចមានឯកតៈតូចនិងឯកតៈធំនឹងវាភ្ជាប់គ្នាហើយភ្ជាប់ខ្លួនទៅនឹងកូដងផ្ដើមបាទគឺចាប់ផ្ដើមពីកូដងផ្ដើម AUZ នេះបាទនៃ ANM តំពុទៀត ANT ដែលមានកូដង UAC UAC នឹងត្រូវគ្នានឹង AUZ បាទគឺវាត្រូវគ្នានឹង AUZ នេះបាទត្រូវជាមួយនឹងកូដងអូនេះបាទត្រូវនឹងកូដង AUZ ហើយដឹកនោះអាមេតឈូនីនទៅទម្លាក់នៅក្នុងថត P បាទថត P ឬក៏ថត P នឹងហើយចាក់ចាញ់ពីរីបូសូមបាទកន្លែងនេះគឺដំបងឡើយគឺឯកតៈតូចនឹងគឺវាចាប់ដើមជាប់គ្នាជាមួយនឹងឯកតៈធំបាទឯកតៈធំវាមានបន្លោះ2កន្លោះ P និងបន្លោះ A បាទតបពីវាជាប់ហើយអាមីណូអាស៊ីតសំតោស ANT ដឹកនាំANT ដែលមានអង្គទីកូដង UAC នេះបាទ UAC នេះគឺវាយកមកដាក់នៅលើ AUZ នេះដែលយើងហៅថាជាកូដងផ្ដើមដែលជាប្រូតអាមីណូអាស៊ីតមួយឈ្មោះថាមេតឈូនីនដល់ពេលវាដាក់ហើយគឺវាចាក់គឺវាអាចចាក់ចាញ់ពីរីបូសូមបន្ទាប់មកទៀតតមកទៀតរីបូសូមបានផ្លាស់ទីបន្តមកទៀតហើយមាន ANT ថ្មីមួយចូលមកបាទថ្មីមួយចូលមកកន្លែង A ហើយធ្វើឲ្យអាមីណូអាស៊ីតកន្លែងនេះបង្កើតបានសម្ព័ន្ធពបទៀតហើយ ANT មួយនេះចាញ់បាទតមកទៀតរីបូសូមបានផ្លាស់ទីចូលមកបន្លោះនេះហើយ ANT ដែលចូលថ្មីនេះផ្លាស់ប្ដូរមកទីតាំង P អញ្ចឹងបាទអានេះជាការដំណាក់កាលចាប់ផ្ដើមគឺអញ្ចឹងបាទហើយដំណាក់កាលលូតវិញបាទ ANT ដែលមានដែលទម្លាក់បាទទម្លាក់អាមីណូអាស៊ីតរួចហើយនេះគឺចាក់ចាញ់ពីថត A ទំនេរសម្រាប់ទទួល ANT ថ្មីអញ្ចឹងណាវាចាញ់ពីថត A វាទៅកាន់ថត P ដំណាក់កាលលូតវិញនៃវិញរីបូសូមមានលក្ខណៈមានសកម្មភាពផ្លាស់ទីតាមបណ្ដោយបាទតាមបណ្ដោយ ANM ដោយលោតជាជំហានដោយមួយជំហានស្មើនឹង1កូដុងដែលស្មើនឹង3បាសបាទ3នុយក្លេអូទីតបាទសំទោស3នុយក្លេអូទីតឬពេលរីបូសូមលោតមួយជំហានគឺត្រូវ ANT ដឹកនាំអាមីណូអាស៊ីត1ចូលមកទម្លាក់នៅក្នុងរីបូសូមជានិច្ចបាទក្រោយពេលកូដុងនិងអង្គទីកូដុងបំពេញគ្នាក្នុងថត A បាទនៅក្នុងថត P អាមីណូអាស៊ីតគឺភ្ជាប់ពី1ទៅ1ដោយចំណងពបទីតឲ្យកាន់តែលូតវែងបាទអញ្ចឹងនៅកន្លែងថត A ជាកន្លែងដែលដាក់ ANT នឹងឲ្យនៅជុំគ្នា
ហើយបន្ទាប់ពីដាក់ហើយអាមីណូអាស៊ីតគឺរត់ទៅកាន់ថត P ដើម្បីភ្ជាប់គ្នាបង្កើតបានដូចជាចំណងពពទៀតដើម្បីលូតកាន់ទៅវែងបានជាចង្វាក់មួយដែលនឹងអាចនឹងបន្ទាប់ទៀតនឹងគឺคล้ายទៅជាប្រូតេអ៊ីនបំលាស់ទីនៃរីបូសូមច្រើនលើ INM នេះមានប្រយោជន៍សម្រាប់ការសំយោគម៉ូលេគុលពពទៀតឲ្យបានច្រើនមានថា INM មួយខ្សែនេះបាទគឺរីបូសូមនេះអាចផ្លាស់ទីម្ដងហើយត្រឡប់មកផ្លាស់ទីម្ដងទៀតបាទសំយោគបានប្រូតេអ៊ីន1សំយោគបានប្រូតេអ៊ីន2អញ្ចឹងប្រូតេអ៊ីនអាចសំយោគបានប្រូតេអ៊ីនច្រើនបាទតែប្រភេទប្រូតេអ៊ីនតែមួយទេបាទយឺមើលដំណាក់កាលលូតវិញនេះបាទអញ្ចឹងនៅពេលដែលបំលាស់ទីតាកតងទៅនឹងរីបូសូមទៅលើ INM គឺវាផ្លាស់ទីមួយចាក់បាទមកមុខអញ្ចឹងមកហើយនៅពេលនេះកូដង methionine វាចាប់ដើមភ្ជាប់ជាមួយនឹង phenylamine នេះតទៅមកទៀតកូដង់ផ្ដើមមិញហ្នឹង ANT ផ្ដើមមិញគឺចាញ់មកក្រៅហើយទុបប្រឡោះ A ហ្នឹងឲ្យ ANT ថ្មីទៀតដែលមាន amino acid ចូលម្ដងដល់ពេលវាចូលហើយវាចាប់ដើមចងសម្ព័ន្ធពពទីតកន្លែងនេះបាទពេលចងសម្ព័ន្ធពពទីតហើយវារុញANT ដែលដាក់នាំ phenylamine ហ្នឹងចាញ់មកក្រៅប៉ុន្តែទុបអាមីណូអាស៊ីតនៅកន្លែងនេះហើយចាញ់មកក្រៅមកហើយអាមីណូអាស៊ីត INT ថ្មីចូលរួមម្ដងទៀតចូលមកកន្លែង A មានថាពេលចាញ់អានេះរុញ A មក P ហើយអាកន្លែង P ចាញ់ទៅក្រៅទៅហើយ ATP INT ថ្មីចូលមកកន្លែង A នឹងមកបាទហើយបង្កើតបានសម្ព័ន្ធទៀតទៅហើយអានបន្តទៀតអានេះចាក់ចាញ់អញ្ចឹងមកអានេះរត់មកកន្លែង P អញ្ចឹងមកបាទតគ្នាអញ្ចឹងបាទគឺវាជាច្រវាក់អញ្ចឹងចំពោះដំណាក់កាលបញ្ចប់វិញកាលណារីបូសូមផ្លាស់ទីដល់កូដង់ stop បាទកូដង់ stop គឺមាន UUA ឬក៏ UAZ ឬក៏ UZA មាន3ការសំយោគប្រូតេអ៊ីនគឺត្រូវបានបញ្ចប់បាទព្រោះកូដង់ stop ជាកូដង់ដែលបញ្ចប់ការសំយោគប្រូតេអ៊ីនបាទហើយឯកតារងទាំងពីររបស់រីបូសូមនឹងគឺបែកចែងពីគ្នា INM INT និងចង្វាក់ polypeptide នឹងគឺត្រូវបែកចែងពីគ្នាដែរបាទហើយនៅពេលចង្វាក់ polypeptideនៅក្នុងចង្វាក់ polypeptide នៅពេលសំយោគជាប់នឹង methionine គឺត្រូវផ្ដាច់ចាញ់បាទ methionine កន្លែងនេះគឺត្រូវផ្ដាច់ចាញ់នៅពេលដែលសារវាជាវាដំបងនៅពេលដែលកូដងផ្ដើមដំបងមកចូលមកនឹងគឺវាមាន methionine ហើយប៉ុន្តែនៅពេលជាប់ប្រតិកម្មទៅ methionine ផ្ដាច់ចាញ់បាទបន្ទាប់មក protein គឺដែលបានសំយោគហើយនឹងគឺទៅបញ្ជូនទៅកន្លែងដែលត្រូវការនឹងបាទអានឹងដំណាក់ការបញ្ចប់នឹងពេលបញ្ចប់ទៅប៉ះកូដងមួយក៏UAZ នេះដែលជាកូដង stop នេះគឺចាប់ផ្ដើមចប់នៅពេលដែលប៉ះកូដង stop គឺរីបូសូមនឹងបែកចាញ់ពីគ្នាបាទរីបូសូមនឹងបែកអាផ្នែកអេកតៈ2នឹងបែកចាញ់ពីគ្នាហើយ INT ក៏បែកចាញ់ដែរហើយច្រវាក់nucleotide នេះក៏បែកចាញ់ដែរ methionine ក៏បែកចាញ់ដែរហើយ amino acid ឬក៏ polypeptide នឹងចូលទៅកាន់កន្លែងដែរត្រូវការនឹងទៅហើយរីបូសូមនេះអាចមកសំយោគថ្មីឬក៏បញ្ចប់ការសំយោគបើសិនជាវាអត់ត្រូវការទេវាអត់សំយោគថ្មីទេប៉ុន្តែភាគច្រើនវាសំយោគថ្មីបាទដើម្បីបានប្រូតេអ៊ីនថ្មីទៀតមកមានប្រូតេអ៊ីនថ្មីប្រូតេអ៊ីន1ទៀតបាទតែវាដូចតែគ្នាទេប្រូតេអ៊ីនហ្នឹងបាទហ្នឹងគឺវាអញ្ចឹងបាទនេះគឺជារូបភាពបង្ហាញថាជាវ៉ា INM នេះតែមួយអាចប្រើសម្រាប់ការសំយោគបន្តបន្ទាប់នៅម៉ូលេគុលប្រូតេអ៊ីនច្រើននេះគាត់និយាយថា
ចង្វាក់តែមួយនឹងគឺអាចសំយោគបានប្រូតេអ៊ីនច្រើនពីព្រោះរីបូសូមមួយម្ដងសំយោគប្រូតេអ៊ីនបានម្ដងរីបូសូមមួយម្ដងទៀតសំយោគប្រូតេអ៊ីនមួយម្ដងទៀតឬក៏រីបូសូមច្រើននេះដូចនេះរីបូសូមច្រើនអញ្ចឹងមកគឺវាសំយោគតគ្នាមកអញ្ចឹងបង្កើតបានប្រូតេអ៊ីនច្រើនអញ្ចឹងណាបាទតែមកទៀតអឺដោយការសំយោគនឹងគឺចាប់ផ្ដើមពីកូដុងផ្ដើមនិងបញ្ចប់ទៅដល់កូដុងបញ្ចប់បាទនៅពេលបញ្ចប់រីបូសូមនឹងចាញ់បែកចាញ់ចឹងហើយក៏អាចត្រឡប់មកថ្មីឬក៏មានរីបូសូម4 5ទៀតផ្សេងទៀតមកបាទមានរីបូសូមផ្សេងទៀតដែលអាចដែលអាចមកយល់ថាវាអាចមានរីបូសូមមិនមានតែមួយទេវាមានច្រើនអញ្ចឹងវាអាចសំយោគប្រូតេអ៊ីនបានច្រើនក្នុងរយៈពេលបន្តតបគ្នានឹងហើយលក្ខណៈពិសេសរបស់រីបូសូមនឹងការសំយោគប្រូតេអ៊ីនឬក៏ក្នុងចំឡងក្រមនេះគឺជាទម្រង់គំនូបំប្រួយបាទអានឹងនៅពេលដែលយើងចំឡងក្រមក្រមដើមរបស់ ADN គឺអញ្ចឹងបាទយើងចំឡងក្រមមកគឺ INM ចំឡងពី T មកA ហើយពី A មក U ពី C មកសូមុន Z អញ្ចឹងមកបាទហើយ INT គឺកន្លែងនេះបាទ U A C នេះគឺជាកូដុងផ្ដើមដែលមាន amino acid methionine ហើយបន្ទាប់មកក៏វាមាន INT មួយឈ្មោះថាដែលមានកូដុងដែលមានអង្គទីកូដុង A C A ដែលត្រូវទៅនឹងកូដុងរបស់ INM U Z C U Z U បាទ U Z U នេះគឺទៅពេលដែលវាត្រូវគ្នាអញ្ចឹងហើយដែល INT មួយនេះវាដឹកនាំ amino acid cysteine បាទតបមកក៏វាចងជាសម្ព័ន្ធហើយបាទនៅពេលចងជាសម្ព័ន្ធហើយវាក៏លោតផ្លោះមក P ហើយអាកលែង INT P នឹងក៏ចេញមកក្រៅហើយក៏ចេញមកក្រៅហើយក៏amino acid ឬក៏ INT ថ្មីនឹងចូលមកហើយធ្វើដូចគ្នាអញ្ចឹងដែរចូលមកកន្លែង A ហើយចងភ្ជាប់ហើយចូលមកកន្លែង P ហើយ amino acid នេះចេញមកក្រៅអញ្ចឹងវាតគ្នាអញ្ចឹងបានទៅជាចង្វាក់ amino acid មួយនេះមកបាទនៅពេលដល់កូដុង stop គឺនៃរីបូសូមគឺបែកចេញពីគ្នាបាទទី5គឺតម្រូវការនៃការសម្ដែង phenotype បាទក្របកោសិកានៃសារពាង្គកាយទី1មានសែនដូចគ្នាពីព្រោះកោសិកាទាំងអស់មានដើមកំណើតចេញពីស៊ីកូតតែមួយបាទហើយចែកខ្លួនជាបន្តបន្ទាប់តាមមីតូសសែនទាំងអស់នៃសារពាង្គកាយ1គ្មានសកម្មភាពគ្រប់គ្រាន់ព្រមគ្នាទេគឺសែនទាំងអស់នឹងអាចមានខ្លះមានសកម្មភាពខ្លះអត់មានសកម្មភាពដោយសារពីព្រោះសែននីមួយៗសំយោគតែប្រូតេអ៊ីនណាដែលវាចាំបាច់ទេបាទនៅពេលចាំបាច់ហើយនៅពេលដែលវាត្រូវការប៉ុណ្ណោះបាទដូច្នេះគេថាវាមានលក្ខណៈតម្រូវសំយោគប្រូតេអ៊ីនបាទសែននឹងគឺមានលក្ខណៈតម្រូវសំយោគប្រូតេអ៊ីនតម្រូវសំយោគប្រូតេអ៊ីនមានអតពលពីស៊ីតូផ្លាសនិងពេលនឹងមានសែន3ដែលចូលរួមសំយោគប្រូតេអ៊ីនសែនទី1គឺសែនតម្រង់ដែលជាសែនដែលមានព័ត៌មានស៊ីនេទិកសម្រាប់កំណត់តម្រង់ប្រូតេអ៊ីនហើយសែនមួយទៀតគេហៅថាសែនប្រតិបត្តិការដែលជាសែនមាននីតិបញ្ជាទៅលើសែនតម្រង់ហើយសែនមួយទៀតដែលជាបញ្ជាទៅលើសែនប្រតិបត្តិការហ្នឹងគេហៅថាសែនតម្រូវឬក៏សែនត្រួតពិនិត្យដែលមានទូនីតិដែលមានអត្តពលពីស៊ីតូផ្លាសហើយមាននីតិបញ្ជាទៅលើសែនប្រតិបត្តិការហ្នឹងទៀតបាទអញ្ចឹងមេរៀននេះគឺយើងផ្អាកទៅនេះចុះបើយើងចាំ
សិក្សាភាគក្រោយទៅលើលំហាត់អីផ្សេងទៀតអញ្ចឹងភាគក្រោយនឹងយើងសិក្សាទៅលើកម្លឹះលំហាត់និងមានការកែលំហាត់តាមសភើកសួងមួយចំនួនទៀត